الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وأصحابه والتابعين وبعد. السلام عليكم ورحمة الله وبركاته. មានបញ្ហាមួយដែលយើងជាអ្នកឥស្លាមត្រូវស្វែងយល់ពាក់ព័ន្ធនឹងការប្រតិបត្តិសាឡាតរបស់យើងទៅចំពោះអល់ឡោះ Subhanahu wa ta'ala គឺការសុយុតសាហ្វីសួរថាតើអ្វីទៅជាសុយុតសាហ្វីនៅក្នុងសាឡាតសុយោសាហ្វីគឺជាសុយោដែលគេទៀមទាឲ្យធ្វើនៅពេលដែលមានការផ្លេចផ្លាំងនៅក្នុងពេលប្រតិបត្តិសាឡាតហើយការផ្លេចផ្លាំងនេះជួនកាលជំរុញឲ្យអ្នកឥស្លាមគាត់សាឡាតលើសចំនួនដែលគេកំណត់ជួនកាលអាចធ្វើខ្វះជួនកាលអាចមានការមន្ទិលសង្ស័យមានន័យថាសុយោសាហ្វីគឺជាសុយោពីរដងដែលគេទៀមទាឲ្យធ្វើនៅខាងចុងសាឡាតដើម្បីប៉ះប៉ូវកង្វះខាតទៅក្នុងពេលសាឡាតដែលបង្កឡើងដោយការពីផ្លាំងដូចបានរំលឹករួចអ្មីមិញសុលសាឡឡោះអាឡៃសាឡាមបានប្រសាសន៍នៅក្នុងហាឌីសមួយថាអ៊ីដានស៊ីអាហាឌូគុំហ្វលយស្យូដសជីតតៃនរវ៉ាហ៊ូមូស្លីមមានន័យថាកាលណាបុគ្គលណាម្នាក់នៃពួកអ្នកមានការផ្លេចផ្លាំងនៅក្នុងពេលសាឡាតចូលឲ្យគេសុយោពីរដងសម្រាប់ប៉ះប៉ូវចឹងសួរថាតើមូលហេតុអ្វីខ្លះដែលគេទៀមទាឲ្យសុយោសាហ្វីមូលហេតុសំខាន់សំខាន់នៃគេទៀមទាឲ្យមានការសុយោសាហ្វីសម្រាប់ប៉ះប៉ូវគឺមាន3ទី1លើសទី2ខ្វះហើយនិងទី3ការមន្ទិលសង្ស័យនៅក្នុងសាឡាតការសាឡាតលើសឧទាហរណ៍បុគ្គលអ៊ីស្លាមម្នាក់គាត់សម្យ៉ាងលូហូរ4រកអាតគាត់សម្យ៉ាងដល់5រកអាតឧទាហរណ៍ដោយសារការផ្លេចផ្លាំងរបស់គាត់ឬក៏អ្នកខ្លះមានលើសរគូឬលើសសយោតដោយការផ្លេចផ្លាំងរបស់គាត់អញ្ចឹងនៅពេលដែលបុគ្គលម្នាក់គាត់សម្យ៉ាងទៅហូត4រកអាតឧទាហរណ៍ហើយគាត់ក្រោយពេល4រកអាតហើយគាត់ផ្លេចគាត់ក្រោកទៅរកអាតទី5ទៀតវយ៉ាប់សម្រាប់គាត់នៅក្នុងករណីនេះគឺត្រូវចាស់មកព្រាមក្រោយពេលគាត់ដឹងមានន័យថាអាការដែលគាត់ងើបដោយផ្លេចផ្លាំងគេអត់យកទោសបីទេប៉ុន្តែនៅពេលដែលគាត់ដឹងគឺត្រូវចាស់មកវិញព្រាមហើយអង្គុយតះយ៉ាត់ហើយសយោតសាហ្វីបន្ទាប់មកគឺឲ្យសាឡាមឲ្យសាឡាមអញ្ចឹងមូលហេតុទី1ដែលគេទៀមទាឲ្យមានការសយោតសាហ្វីគឺកាលណាបុគ្គលណាម្នាក់គាត់ធ្វើសកម្មភាពសាឡាតលើសពីអ្វីដែលគេបានកំណត់ពាក់ព័ន្ធនឹងបញ្ហានេះមានហាឌីសមួយគឺហាឌីសអាប់ឌុលឡាហ៊ីនមូសូររ៉ាឌីឡាហ៊ូអានហូគាត់បានបញ្ជាក់ប្រាប់ថាសាឡាបីណារ៉ាស៊ូលសាឡាឡាហ៊ូអាឡៃហ៊ីសាឡាមខំសិនហ្វាឡាមមហ្វាតលមីនសាឡាតវ៉ាស់វ៉ាស់អាល់កោមមានន័យថារ៉ាស៊ូលឡោះ sallallahu alaihi wasallam បានសាឡាតធ្វើជាអ៊ីម៉ាមរបស់ពួកយើងនៅពេលមួយគឺគាត់សម្យ៉ាង5រកាតហើយក្រោយពេលដែលរ៉ាស៊ូលឡោះ sallallahu alaihi wasallam សម្យ៉ាងចប់ប្រតិបត្តិសាឡាតចប់តាវ៉ាស់វ៉ាស់អាល់កោមបៃណាហ៊ុមមនុស្សបានជជែកគ្នាអ៊ូអររវាងពួកគេហ្វកាលម៉ាសាអ៊ានូគុំបៃណារ៉ាស៊ូលឡោះ sallallahu alaihi wasallam ក៏សួរថាតើពួកអ្នកមានបញ្ហាអីបានជជែកគ្នាអ៊ូអរអញ្ចឹងហ្វកាលូយ៉ារ៉ាស៊ូលឡោះហាលស៊ីដហ្វីសាឡាតឆៃពេលនោះសាបាតក៏សួររ៉ាស៊ូលឡោះ sallallahu alaihi wasallam ថាអើរ៉ាស៊ូលឡោះតើគេមានបន្ថែមអ្វីនៅក្នុងសាឡាតឬទេមានន័យថាមានវ៉ាហីថ្មីបន្ថែមចំនួនរកាតនៃការប្រតិបត្តិសាឡាតឬទេកាលឡាពេលនោះរ៉ាស៊ូលឡោះ sallallahu alaihi wasallam ប្រាប់ថាអត់មានទេកាលូហ្វអិនណកាសលៃតខំសិនពេលនោះសាបាតក៏បានជម្រាបរ៉ាស៊ូលឡោះ sallallahu alaihi wasallam ថាពុតប្រកាសរ៉ាស៊ូលឡោះបានប្រតិបត្តិសាឡាតអបាញ់មិញគឺចំនួន5រកាតفم فتلا فسجد سجدتين ثم سلم ពេលនោះរ៉ាស៊ូលឡោះ sallallahu alaihi wasallam ក៏បែរក៏ងើបបែរទៅរកគីបឡាហើយសយោតពីរដងបន្ទាប់មកគឺរ៉ាស៊ូលឡោះ sallallahu alaihi wasallam
ឲ្យសាឡាមចឹងយោងតាមហាឌីសនេះមានន័យថាបុគ្គលអ៊ីស្លាមដែលគាត់ភ្លេចហើយសម្យ៉ាងលើសចំនួនរកអាចគាត់ត្រូវចុះមកវិញនៅពេលដែលគាត់ដឹងហើយគាត់ត្រូវសុយោតសាវីក្រោយមកគឺគាត់ឲ្យសាឡាមចឹងដូចគ្នាដែរការធ្វើសកម្មភាពសាឡាតលើសដូចជារុកលើសសុយោតលើសទាំងអស់នេះគឺទាមទារឲ្យគាត់សុយោតសាវីដើម្បីប៉ះបើមូលហេតុទី2ដែលគេទាមទារឲ្យមានការសុយោតសាវីនៅក្នុងការប្រតិបត្តិសាឡាតនោះគឺការធ្វើសកម្មភាពសាឡាតខ្វះមានន័យថាឧទាហរណ៍បុគ្គលម្នាក់គាត់សម្យ៉ាងមករឹប3រកអាតគាត់សម្យ៉ាងបានត្រឹម2រកអាតគាត់ឲ្យសាឡាមចឹងករណីនេះពេលដែលគាត់ដឹងគឺគាត់ត្រូវតែកបៀរចូលក្នុងសាឡាតវិញហើយបន្ថែម1រកអាតឲ្យគ្រប់3រកអាតវិញហើយក្រោយមកគាត់សុយោតសាវីគាត់សុយោតសាវីចឹងពាក់ព័ន្ធនឹងបញ្ហានេះក៏មានហាឌីសពីអ៊ីមរ៉ានមិនហ៊ូសេនដែលគាត់បញ្ជាក់ប្រាប់ថាសាឡាមរ៉ាស៊ូលឡាសាឡឡោះអាឡៃហ៊ីសាឡាមពី3រកអាតពីអល់អាស្រثم قام فدخل الحجرة فقام رجل بسيط اليدين فقال أقصرت الصلاة فخرج فصلى الركعة التي كان ترك ثم سلم ثم سجد سجدتي السهو ثم سلم منتها رسول الله صلى الله عليه وسلم طلب عليه السلام كرابي صلاة من بيركات نكنم صلاة أصار ក្រោយមករសឡាបានក្រោកឈរហើយជួបផ្ទះរបស់គាត់ពេលនោះមានបរិះម្នាក់ដែលគេឲ្យងារគាត់ថារុលយាដេនឬក៏បសីតុលយាដេនគាត់បានសួររសឡាសាឡឡោអ៊ីស្លាមថាអកូសិរ៉ាតុសសាឡាមានន័យថាសាឡាត្រូវបានគេបំប្រួយឬមកខ្លីឬរសឡាសាឡឡោអ៊ីស្លាមពេលរសឡាប្រាប់ថាអត់មានទេហ្វខារ៉ាជពេលនោះគេប្រាប់រសឡាគេជម្រាបរសឡាថារសឡាបានសម្យ៉ាងអសារមិញត្រឹម3រកអាទេفخرج فصلى الركعه التي كانت ترك بين الرسول صلى الله عليه وسلم ចេញពីផ្ទះរបស់គាត់ចូលមស្ជិតវិញហើយសាឡាត1រកអាតដែលបានបបងចោលក្រោយមករសូលអ៊ុសឡាមហើយរសូលសាឡាឡោអ៊ុសឡាមគឺបានសុយោតសាវី2ដងបានសុយោតសាវី2ដងចឹងយោងតាមហាឌីសនេះមានន័យថាបុគ្គលអ៊ុសឡាមដែលគាត់ផ្លិចផ្លាំងហើយគាត់សម្យ៉ាង4រកអាតឧទាហរណ៍សម្យ៉ាងដែលមាន4រកអាតហើយគាត់សម្យ៉ាងតែ3គាត់ដល់បានឲ្យសាឡាមដោយការភ្លេចភ្លាំងពេលដែលគាត់ដឹងគឺទៅក្រៅពុពេញ1រកអាតវិញហើយសុយោសាវីហើយសុយោសាវីដូចគ្នាដែរកង្វះខាតនៅពេលដែលបុគ្គលម្នាក់បោះបង់ចោលនៅប្រការវយ្យបនៅក្នុងសាឡាតឧទាហរណ៍អ្នកអ៊ីស្លាមគាត់សម្យ៉ាងភ្លេចតាហ្យាតអវលឧទាហរណ៍គាត់សម្យ៉ាងមក្រឹបបាន2រកអាតគាត់អត់អង្គុយតាហ្យាតអវលទេគាត់ក្រៅទៀតជាងក្រៅមកគាត់នឹកឃើញឡើងវិញករណីគឺគាត់ត្រូវសុយោតសាវីសម្រាប់ប៉ះបើពាក់ព័ន្ធនឹងការផ្លេចតះយ៉ាត់អវលនេះប្រសិនបើគាត់ផ្លេចហើយគាត់ក្រោកឈរត្រង់ខ្លួនហើយគាត់នឹកឃើញករណីនេះគឺគាត់មិនចាំបាច់អង្គុយចុះមកសូតះយ៉ាត់អវលវិញទេគាត់បន្តសាឡាតប៉ុន្តែគ្រាន់តែសុយោតសាវីសម្រាប់ប៉ះបើប៉ុន្តែបើគាត់មិនទាន់ក្រោកត្រង់ទេគាត់ទឹមក្រោកបានតិចគាត់នឹកឃើញករណីគាត់អាចអង្គុយចុះមកសូតះយ៉ាត់វិញហើយក្រោយមកបន្តគាត់ក្រោកឈរមិនតែត្រូវសុយោតសាវីដដែលចឹងបញ្ហាទី2គឺពាក់ព័ន្ធនឹងកង្វះខាតនៅពេលនៅក្នុងពេលសាឡាតដូចជាការឲ្យសាឡាមសាឡាត3រកអាតទៅបាន2ឲ្យសាឡាមពេលដឹងគឺត្រូវបំពេញវិញហើយសុយោតសាវីឬក៏កង្វះខាតដោយការបោះបង់ចោលប្រការវជ្ជនៅក្នុងសាឡាតដូចជាតះយ៉ាត់អវលឬក៏អ្នកខ្លះភ្លេចតកវីរអ៊ីនតកាលតកវីរផ្លាស់ប្ដូរសកម្មភាពនៅក្នុងសាឡាតឬក៏អ្នកខ្លះភ្លេចតស្វេះនៅក្នុងរូបុឬសុយោតដែលជាប្រការវជ្ជ
subhana rabbiyal azim ឬ subhana rabbiyal ala នៅក្នុងពេលសយូតហើយ subhana rabbiyal azim នៅក្នុងពេលរុគូអ្នកដែលភ្លេចគឺទាមទារឲ្យគាត់សយូតសាហ្វីអញ្ចឹងមូលហេតុចម្បងទី2ដែលទាមទារឲ្យមានការសយូតសាហ្វីគឺនៅពេលដែលមានកង្វះខាតនៅក្នុងសាឡាដែលបង្កឡើងដោយការភ្លេចភ្លាំងបញ្ហាទី3ឬក៏មូលហេតុទី3ដែលគេទាមទារឲ្យមានការសយូតសាហ្វីនៅក្នុងសាឡាគឺនៅពេលដែលមានការមន្ទិលសង្ស័យនៅក្នុងពេលសាឡាឧទាហរណ៍បុគ្គលឥសាម្នាក់គាត់ឈរសម្យ៉ាងដូហរឧទាហរណ៍ដល់ពេលឈរទៅនៅក្នុងរកាតមួយគាត់មានការមន្ទិលសង្ស័យថាតើគាត់សម្យ៉ាងបាន2រកាតឬ3រកាតហើយឬក៏អ្នកខ្លះសម្យ៉ាងបាន3ហើយឬ4ហើយនេះជាការមន្ទិលសង្ស័យនៅក្នុងពេលសាឡាសួរថាករណីនេះតើគាត់ធ្វើត្រូវធ្វើយ៉ាងដូចម្តេចនៅក្នុងពេលដែលមានការមន្ទិលសង្ស័យនៅក្នុងពេលសាឡាគឺអ្នកឥស្លាមត្រូវយកចំនួនតិចឧទាហរណ៍គាត់សង្ស័យថា2ឬ3គាត់ត្រូវជ្រើសរើសយកចំនួនដែលតិចហើយសម្យ៉ាងបន្ថែមក្រោយមកគឺនៅខាងចុងសាឡាគឺគាត់សយុសាវីព្រោះចំនួនតិចនេះគឺច្បាស់លាស់ច្បាស់លាស់ដែលឡាយការសង្ស័យគឺជាចំនួនច្រើនគឺជាចំនួនច្រើនដែលគាត់កំពុងតែមានការសង្ស័យនោះយោងតាមហាឌីសមួយដែលរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហិសសាឡាមបានចែកប្រាប់ថាអ៊ីសាកាហដុគុំហ្វីសាឡាទីមានថាកាលណាបុគ្គលណាម្នាក់នៃពួកអ្នកមានការមន្ទិលសង្ស័យនៅក្នុងការប្រតិបត្តិសាឡារបស់គាត់ فلم يدري كم صلى ثلاثا ام اربعا ឯគាត់អាចដឹងថាគាត់សាឡាបានប៉ុន្មានរកាតហើយ3ឬ4 فليطرح الشك វិញរ៉ាស៊ូលឡោះប្រាប់ថាជួយឲ្យគាត់បោះបង់ចោលការមន្ទិលសង្ស័យនឹងមានថានៅពេលគាត់សង្ស័យថា3ឬ4បងបងចៅឡាសង្ស័យមានន័យថា3នឹងច្បាស់ហើយ4នោះទេដែលសង្ស័យអញ្ចឹងមករសូលប្រាប់ថាវលយ៉ាប់នេះអាឡាមស្តៃកនជួយគាត់រើសយកជួយគាត់ជ្រើសរើសយកអ្វីដែលច្បាស់អញ្ចឹង3នឹងច្បាស់ប៉ុន្តែ4នោះគឺសង្ស័យសុំមយសយូឌូសេចតតៃនកបលអាយូសាឡឹមក្រោយមកគាត់ត្រូវសយូត2ដងមុនពេលឲ្យសាឡាមអញ្ចឹងនេះគឺជាមូលហេតុសំខាន់នៅក្នុងការសយុសាវីដែលសាមទៀមទីឲ្យមានការសយុសាវីគឺមាន3ទី1នៅពេលដែលមានការភ្លេចភ្លាំងដែលជំរុញឲ្យគាត់សាឡាតលើទី2នៅពេលដែលមានការភ្លេចភ្លាំងដែលធ្វើឲ្យគាត់ធ្វើនៅសកម្មភាពសាឡាតខ្វះទី3គឺនៅពេលដែលមានការមន្ទិលសង្ស័យពាក់ព័ន្ធនឹងចំនួនរកាតនៅក្នុងពេលសាឡាតពាក់ព័ន្ធនឹងបញ្ហាមួយទៀតសុថាតើត្រូវសូត្រអ្វីនៅក្នុងពេលសយុសាវីហើយនឹងការអង្គុយនៅចន្លោះសយុសាវីតើឥស្លាមគេទាមទារឲ្យសូត្រអ្វីអត់មានភស្តុតាងណាត្រឹមត្រូវពីរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហិសសាឡាមដែលបញ្ជាក់ប្រាប់អំពីការសូត្រនៅក្នុងសយុសាវីនៅក្នុងសយុឬក៏នៅក្នុងការអង្គុយនៅចន្លោះសយុនោះទេហើយដូច្នេះហុគមវាដោយការសយុនៅក្នុងសាឡាតមានន័យថានៅក្នុងពេលសយុសាវីក៏យើងត្រូវសូត្រ Subhana Rabbiyal A'la ដោយពេលដែលយើងសយុទ្ធសាឡាដែរហើយការអង្គុយនៅចន្លោះសយុទ្ធសាហ្វីសយុទ្ធសាហ្វីទាំងពីរក៏ត្រូវសូត្ររបៀបហ្វីលីដូចនៅក្នុងពេលអង្គុយនៅក្នុងសាឡាដែរអត់មានផុសតាងផ្សេងណាដែលបញ្ជាក់ប្រាប់ថាត្រូវសូត្រផ្សេងនោះទេមានអ្នកខ្លះគាត់ថាពេលសយុទ្ធសាហ្វីត្រូវសូត្រថាសុបហានាមឡៃណាមូឡៃយ៉ាស៊ូប៉ុន្តែគឺអត់ត្រឹមត្រូវទេផុសតាងអត់មានផុសតាងត្រឹមត្រូវបញ្ជាក់ពីបញ្ញានេះទេអញ្ចឹងការសយុទ្ធការសូត្រនៅក្នុងពេលសយុទ្ធសាហ្វីគឺដោយការសូត្រនៅក្នុងពេលសយូតសាឡាតគឺ Subhana Rabbiyal A'la ហើយការសូត្រនៅចន្លោះពេលដែលអង្គុយចន្លោះសយូតសាហ្វីទាំងពីរមានន័យថានៅពេលដែលអង្គុយនៅចន្លោះសយូតទាំងពីរក៏ដោយការសយូតនៅក្នុងក៏ដូចជាការសូត្រនៅក្នុងពេលអង្គុយនៅចន្លោះសយូតទាំងពីររបស់សាឡាតដែរគឺរ៉ាបៀកហ្វីលីរ៉ាបៀកហ្វីលី
ចានេះជាបញ្ហាសំខាន់ពាក់ព័ន្ធនឹងការសយុសវេដែលទាមទារឲ្យយើងជាអ្នកស្រាមគឺមានការស្វែងយល់សល្លោះអាឡានប៊ីណាមហម្មាត់វ៉ាឡាអាលីវសា